ដើម្បីទទួលបានពាក្យថ្មីថ្មីសូមចុច like រួចចុច subscribe ហើយបន្តមកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណសួស្ដីអ្នកទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ channel YouTube របស់យើងខ្ញុំ Learn English Words and Grammars អូខេសម្រាប់ថ្ងៃនេះដែរខ្ញុំមានពាក្យមួយចំនួនទៀតហើយចង់ធ្វើការចែករំលែកទៅដល់អ្នកទាំងអស់គ្នាហើយចំពោះពាក្យទាំងអស់នេះដែរគឺខ្ញុំបានដកស្រង់ចេញពីសៀវភៅមួយក្បាលដែលមានឈ្មោះថា399 Topic អូខេសង្ឃឹមថាពាក្យទាំងអស់នេះអ្នកទាំងអស់គ្នានឹងចងចាំវាជាមួយនឹងការបកប្រែហើយនឹងថ្នាក់ពាក្យដើម្បីងាយស្រួលសិក្សា grammar ក៏ដូចជាងាយស្រួលក្នុងការសរសេរ topic ផ្សេងៗនៅក្នុងភាសាអង់គ្លេសអូខេអញ្ចឹងដូចដែលខ្ញុំបាននិយាយមុនមកអញ្ចឹងខ្ញុំតែងតែនិយាយដដែល recommend ដល់អ្នកទាំងអស់គ្នាជាប្រចាំតាក់ទងជាមួយនឹងការបង្រៀនរបស់ខ្ញុំនៅក្នុងវីដេអូគឺខ្ញុំតែងតែឲ្យអ្នកទាំងអស់គ្នាចងចាំពាក្យនៅក្នុងភាសាអង់គ្លេសឲ្យច្រើនអ្នកទាំងអស់គ្នាចងចាំពាក្យអង់គ្លេសច្រើនគឺយើងងាយស្រួលនៅក្នុងការសិក្សា grammar ងាយស្រួលនៅក្នុងការសរសេរនៅក្នុងការនិយាយអូខេនៅក្នុងការស្ដាប់ជាដើមអញ្ចឹងភាសាអង់គ្លេសគឺសំខាន់គឺ vocabulary គឺសំខាន់អំពីពាក្យហ្នឹងឯងតែយើងត្រូវចេះណាអូខេអញ្ចឹងនេះពាក្យទាំង10ដែលខ្ញុំបានដាក់មកនៅលើ slide ឲ្យអ្នកទាំងអស់គ្នាប្រហែលជាឃើញហើយអូខេព្រមទាំងឧទាហរណ៍ក្នុងការបកប្រែផងដែរនេះជាឧទាហរណ៍ទាំងពាក្យទាំង10ហ្នឹងដែលខ្ញុំបានបង្កើតប្រយោគមកហើយនេះគឺជាពាក្យដែលយើងត្រូវសិក្សាហើយនេះជាការបកប្រែហើយនេះគឺជាថ្នាក់ពាក្យអូខេអញ្ចឹងពាក្យទី1របស់យើងគឺយើងអានថា danger អូខេ danger អូខេ danger danger ដែលពាក្យថា danger គឺយើងប្រែថាគ្រោះថ្នាក់អភ័យអន្តរាយឬក៏អាក្រក់អញ្ចឹងពាក្យថា danger ថ្នាក់ពាក្យរបស់វាគឺជានាមភាសាអង់គ្លេសគេហៅថា noun អញ្ចឹងខ្មែរយើងហៅថានាមអូខេនេះដូចមានឧទាហរណ៍នេះ unless we wear helmetWe will have danger. Okay, ម្ដងទៀត. Unless we wear helmet, we will have danger. Okay, អញ្ចឹងប្រសិនបើពួកយើងមិនពាក់មួកការពារទេ, មិនពាក់មួកទេ, មិនពាក់មួកការពារទេ, ពួកយើងនឹងមានគ្រោះថ្នាក់. Okay, យើងប្រែអញ្ចឹង. ប្រសិនបើពួកយើងមិនពាក់មួកការពារទេ, ពួកយើងនឹងមានគ្រោះថ្នាក់. Okay.អញ្ចឹងពាក្យ danger របស់យើងប្រែថាម៉េចប្រែថាគ្រោះថ្នាក់ភ័យអន្តរាយឬក៏អាក្រក់អូខេម្ដងទៀតពាក្យថា danger danger គឺយើងអានដូចនេះអូខេពាក្យទី2ពាក្យទី2គឺយើងអានថា incher អូខេ incher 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 អូខេថ្នាក់ពាក្យរបស់ incher ជាកិរិយាសព្ទអូខេ verb គឺយើងប្រែថារបួសត្រូវរបួសឬក៏ទទួលរងគ្រោះដែលមានឧទាហរណ៍ថា my finger has been injured អូខេ my finger has been injured គឺយើងប្រែថាម្រាមដៃរបស់ខ្ញុំនឹងគឺត្រូវបានរងត្រូវបានរបួសអូខេត្រូវបានត្រូវរបួសឬក៏ត្រូវបានរបួសយើងប្រែអញ្ចឹងដល់ពេលពាក្យថា injured ពួកយើងគឺយើងប្រែថារបួសត្រូវរបួសឬក៏ទទួលរងគ្រោះអូខេយើងប្រែដូចនេះហើយ finger នឹងគឺយើងប្រែថាម្រាមដៃអូខេអូខេពាក្យទី3ពាក្យទី3គឺយើងអានថា soulsoul soul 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 អូខេពាក្យថា soul គឺយើងប្រែថាដោះស្រាយឬក៏រោគចម្លើយឬក៏ញែកធាតុថ្នាក់ពាក្យរបស់ពាក្យថា soul គឺជាកិរិយាសព្ទ verb គឺយើងប្រែដូចនេះប្រែថាដោះស្រាយរោគចម្លើយឬក៏ញែកធាតុដែលមានឧទាហរណ៍ថា we have to solve problem which is occurring on earth អូខេម្ដងទៀត we have to solveproblem which is occurring on earth មានប្រែថាពួកយើងត្រូវតែដោះស្រាយនៅបញ្ហាដែលកំពុងតែកើតឡើងលើពួកយើងអូខេខ្ញុំប្រែអញ្ចឹងខ្ញុំប្រែថាពួកយើងគឺត្រូវតែដោះស្រាយបញ្ហាដែលគឺកំពុងតែកើតឡើងនៅលើពួកយើងអូខេខ្ញុំប្រែដូចនេះអូខេពាក្យទី3ពាក្យទី3គឺយើងអានថា helmet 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 helmetអូខេថ្នាក់ពាក្យរបស់ពាក្យថា helmet ថ្នាក់ពាក្យរបស់វាគឺជា noun អូខេនាមភាសាខ្មែរថានាមអញ្ចឹងយើងប្រែថាមួកការពារអូខេមួកការពារយើងប្រែថាមួកការពារអញ្ចឹងឧទាហរណ៍វា wearing helmet can help her from traffic accident អូខេម្ដងទៀត wearing helmet can help us
from traffic accident អញ្ចឹងយើងប្រែថាការពាក់មួកសុវត្ថិភាពគឺអាចជួយពួកយើងពីការគ្រោះថ្នាក់ចរាចរណ៍អូខេអញ្ចឹងយើងប្រែថាការពាក់មួកសុវត្ថិភាពការពាក់មួកការពារយើងប្រែថាមួកការពារនេះការពាក់មួកការពារវានេះយើងប្រែថាពាក់អញ្ចឹង wearing នេះយើងប្រែថាការពាក់មួកការពារអាចជួយពួកយើងពីគ្រោះថ្នាក់ចរាចរណ៍ traffic accident គឺគ្រោះថ្នាក់ចរាចរណ៍អូខេអញ្ចឹងពាក្យទី5ពាក្យទី5គឺយើងអានថា protect អូខេ protect យើងប្រែថាការពារឬក៏កំពៀពាក្យថា protect ថ្នាក់ពាក្យរបស់វិជ្ជាកិយាសព្ទអូខេយើងប្រែថាការពារឬក៏កំពៀដូចមានឧទាហរណ៍ថា we should protect our body from infection covid-19 អូខេម្ដងទៀតWe should protect our body from infection COVID-19. ចឹងយើងប្រែថាពួកយើងគួរតែការពារនៅខ្លួនប្រាណរបស់ពួកយើងពីការឆ្លងនៅជំងឺ COVID-19. ជំងឺ COVID, okay? Infection នឹងថាជំងឺ COVID ដែលកំពុងតែល្បីមែនទែនក៏ក្រោកនៅស្រុកខ្មែរទូទាំងប្រទេសមែនទែននេះ COVID-19 នេះអញ្ចឹងយើងប្រែថាពួកយើងគួរតែការពារនៅខ្លួនប្រាណរបស់ពួកយើង our body នេះខ្លួនប្រាណរបស់ពួកយើងfrom infection មានថាពីការឆ្លងជំងឺ COVID-19 ខ្ញុំប្រាប់អញ្ចឹងណាអូខេពាក្យទី6ពាក្យទី6គឺយើងអានថា vehicle យើងអាចអានមួយយ៉ាងទៀតយើងអាចអានថា vehicle អូខេយើងអាចអានអញ្ចឹងក៏បានដែរម្ដងទៀត vehicle អូខេថ្នាក់ពាក្យរបស់ vehicle គឺថ្នាក់ពាក្យរបស់វាគឺជា noun អូខេនាមគឺយើងប្រែថាយានយន្តរថយន្តឬក៏មធ្យោបាយបើវាជាកិរិយាសព្ទគឺយើងប្រែថាមធ្យោបាយអញ្ចឹងណាអញ្ចឹងអឺដូចមានឧទាហរណ៍ថា last year I bought new vehicle អូខេម្ដងទៀត last year I bought new vehicle ខែមុនអូ sorry ឆ្នាំមុនខ្ញុំបានទិញនៅឡានថ្មីអូខេខែមុនខ្ញុំបានទិញនៅឡានថ្មីឬក៏ sorry ខ្ញុំបានទិញនៅយានយន្តថ្មីឬក៏រថយន្តថ្មីអូខេ vehicle របស់យើងគឺយើងប្រែថារថយន្តឬក៏មធ្យោបាយឬក៏យានយន្តអូខេម្ដងទៀត last year I bought new vehicle អូខេអូខេពាក្យទី7ពាក្យទី7គឺយើងអានថា das អូខេ das អូខេថ្នាក់ពាក្យរបស់វាគឺជា adjective ឬក៏ជា verb យើងប្រែថាធូលីកំតិចឬក៏បោះជូតធូលីជាប្រាប់ដូចនេះអូខេម្ដងទៀត das ថ្នាក់ពាក្យរបស់វាជា adjective ផងជា verb ផងគឺយើងប្រែថាធូលីកំតិចឬក៏បោះសម្អាតធូលីដូចមានឧទាហរណ៍ថា my room has been dust by her អូខេ my room has been dust by her អូខេយើងប្រែថាបន្ទប់របស់ខ្ញុំគឺត្រូវបានសម្អាតដោយនាងត្រូវបានបោះជូតធូលីដោយនាងខ្ញុំប្រែអញ្ចឹងណាខ្ញុំប្រែថាបន្ទប់របស់ខ្ញុំគឺត្រូវបានបោះជូតធូលីដោយនាងអូខេខ្ញុំប្រែអញ្ចឹងណាអញ្ចឹងពាក្យថា dust របស់យើងគឺប្រែថាធូលីកំទេចឬក៏បោះសម្អាតធូលីអូខេអញ្ចឹងពាក្យទី8ពាក្យទី8គឺយើងអានថា finger អូខេ finger អូខេ finger អូខេថ្នាក់ពាក្យរបស់ finger គឺជា noun នាមយើងប្រែថាម្រាមដៃឬក៏មូលលេងមូលលេងហ្នឹងយើងបើវាជាកិរិយាសព្ទយើងប្រែថាមូលលេងប៉ុន្តែបើវាជា noun យើងប្រែថាម្រាមដៃប៉ុន្តែឧទាហរណ៍នេះគឺខ្ញុំដាក់ជា noun ខ្ញុំដាក់ថាជាម្រាមដៃប៉ុន្តែបើយើងចង់ប្រើជាកិរិយាសព្ទយើងប្រែថាមូលលេងអូខេ finger មានឧទាហរណ៍ថា my finger has been broken អូខេម្ដងទៀត my finger has been broken យើងប្រែថាម៉េចយើងប្រែថាដៃរបស់ខ្ញុំ sorry ម្រាមដៃរបស់ខ្ញុំគឺត្រូវបានបាក់អូខេម្រាមដៃរបស់ខ្ញុំគឺត្រូវបានបាក់អូខេអញ្ចឹង broken នេះយើងប្រែថាបានបាក់អូខេអញ្ចឹងម្រាមដៃរបស់ខ្ញុំគឺត្រូវបានបាក់ប្រែអញ្ចឹងណាអូខេពាក្យថាអោពាក្យទី9ពាក្យទី9គឺយើងអានថា obliged អូខេថ្នាក់ពាក្យរបស់ obliged ថ្នាក់ពាក្យរបស់វាជាកិរិយាសព្ទជា verb គឺយើងប្រែថាតម្រូវជួយបង្ខំឬក៏ចងរឹតឬក៏បង្កប់ពាក្យថា apply អញ្ចឹងណាយើងប្រែបែបហ្នឹងអូខេដូចមានឧទាហរណ៍ថា government obliged
us to do like that is to stay home. Okay? Government oblige us to do like that is to stay home. មានន័យថារាជរដ្ឋាភិបាលតម្រូវឲ្យពួកយើងធ្វើយ៉ាងនេះគឺការស្នាក់នៅឯផ្ទះគឺការដេកផ្ទះឬក៏ការស្នាក់នៅផ្ទះឬក៏យើងនិយាយថានៅផ្ទះឬក៏ដេកផ្ទះយើងប្រើអញ្ចឹងមានន័យថារដ្ឋាភិបាលគឺតម្រូវឲ្យពួកយើងធ្វើយ៉ាងនេះធ្វើយ៉ាងនោះគឺការនៅផ្ទះគឺការនៅផ្ទះអញ្ចឹងខ្ញុំប្រើអញ្ចឹងខ្ញុំប្រើថាគឺការនៅផ្ទះឬក៏ការស្នាក់នៅផ្ទះជាដើមខ្ញុំប្រើដូចនេះអូខេពាក្យទី10ពាក្យទី10យើងអានថាឈូទីអូខេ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 ស្នាក់ពាក្យរបស់វាគឺជា noun យើងប្រើថាភារកិច្ចឬក៏ករណីកិច្ចឬក៏តួនាទីអូខេមានឧទាហរណ៍ថា my duty អូ sorry my duty is to share knowledge my duty okay my duty sorry my duty is to share knowledge ខ្ញុំប្រែថាកិច្ចការឬក៏ភារកិច្ចរបស់ខ្ញុំគឺការចែករំលែកនូវចំណេះដឹងភារកិច្ចរបស់ខ្ញុំគឺការចែករំលែកនូវចំណេះដឹងខ្ញុំប្រែអញ្ចឹងណាអូខេនេះជាពាក្យទាំង10ដែលខ្ញុំបានដាក់មកសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចងចាំជាមួយនឹងឧទាហរណ៍ក៏ដូចជាពាក្យនៅក្នុងហ្នឹងហើយ complete គាត់ចូលសភៅផងពាក្យទាំង10ហ្នឹងវាសំខាន់មែនទែនដូចខ្ញុំនិយាយអញ្ចឹងវាងាយស្រួលនៅក្នុងការសរសេរងាយស្រួលនៅក្នុងការនិយាយងាយស្រួលនៅក្នុងការសិក្សាក្រែមើលជាដើមអូខេអញ្ចឹងយើងអានទាំងអស់គ្នាម្ដងទៀតយើងអានថា danger danger អូខេ incher incher អូខេ soul soul អូខេ helmet helmet អូខេ protect protect អូខេ vehicle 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 អូខេ dust dust okay finger okay finger okay oblige okay duty okay duty okay duty okay oblige okay finger okay dust okay vehicle okay protect okay helmet okay soul okay incher okay danger okay សង្ឃឹមថាអ្នកទាំងអស់គ្នានឹងចងចាំពាក្យទាំង10ហ្នឹងហើយក៏ដូចជាឧទាហរណ៍ផងដែរអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងឯងសម្រាប់ធ្វើការចែករំលែកហើយអរគុណសម្រាប់ការគាំទ្រហើយសូមកុំភ្លេចជួយចុច Subscribe និងចុច Like Channel របស់ខ្ញុំ sorry ចុច Like វីដេអូរបស់ខ្ញុំម្នាក់មួយផងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបានសិក្សាបន្តទៀតអំពីការបរិយាយរបស់ខ្ញុំពាក្យហើយនឹងក្រែមើលផ្សេងៗផងដែរโอเค good bye ដើម្បីទទួលបានពាក្យថ្មីៗសូមចុច like រួចចុច subscribe ហើយបន្តមកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណ